ការចុះពិនិត្យតាមមូលដ្ឋាននិងការបើកវគ្គបណ្តុះបណ្តាលវិស័យអប់រំបច្ចេកទេសវិជ្ជាជីវៈនេះបានធ្វើឡើងនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2014នៅក្នុងវត្តសិរីមង្គលឃុំជ្រាបខេត្តកំពង់ធំដែលមានការចូលរួមពីអាយុដំគង់វិមានអភិបាលរងខេត្តលោកអៀងសុភាពប្រធានមន្ត្រីការងារនិងអនុប្រធានសមាជិកគណៈកម្មាធិការខេត្តព្រមទាំងលោកគ្រូអ្នកគ្រូអំពូមីងជាច្រើនរយនាក់លោកឯកហៀងនាយកមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈបានអានរបាយការណ៍វគ្គបណ្ដុះបណ្ដាលដល់យុវជនជីវនារីជនពិការស្ត្រីមេម៉ាយប្រជាពលរដ្ឋក្រីក្របានទទួលថវិកាពីរាជរដ្ឋាភិបាលតាមរយៈក្រសួងការងារនិងធនាគារអភិវឌ្ឍន៍អាស៊ី ADB ក្រោមគម្រោងពង្រឹងវិស័យអប់រំបណ្ដុះបណ្ដាលបច្ចេកទេសក្នុងខេត្តកំពង់ធំចំនួន27ឃុំសម្រាប់ឆ្នាំ 2013-2014 ដែលក្នុងនោះមាន200ឃុំ1សហគមន៍ផ្នែកកសិកម្មរួមមានជំនាញចិញ្ចឹមជ្រូកមាន់ទាគោត្រីដាំបន្លែបណ្ដុះផ្សិតកូនឈើ5ថ្ងៃ185នាក់ពីសហគ្រាសផ្នែកសេវាកម្មរួមមានជំនាញជួសជុលម៉ូតូកាត់ដេរសម្អាងការជួសជុលម៉ាញេផ្សារដែករយៈពេល4ខែគឺ8នាក់3មជ្ឈមណ្ឌលផ្នែកសេវាកម្មរួមមានជួសជុលម៉ូតូកាត់ដេរសម្អាងការកុំព្យូទ័ររយៈពេល4ខែចំនួន8នាក់លទ្ធផលបណ្ដុះបណ្ដាលចាប់ពីខែមករាមកដល់ពេលនេះសរុបមាន7ឃុំមាន35វគ្គសរុបសិក្ខាកាម1288នាក់ដោយឡែកវគ្គបណ្ដុះបណ្ដាលនៅឃុំជ្រាបមាន5វគ្គសរុប184នាក់ព្រមទាំងបានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលនិងធនាគារអភិវឌ្ឍន៍អាស៊ី ADB ដែលបានគាំទ្រសហការពង្រឹងវិស័យអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនេះអាយដាមគង់វិមានបានមានមតិសំណេះសំណាលជាមួយនឹងប្រជាពលរដ្ឋនិងវិតម្លៃលើមជ្ឈមណ្ឌលវិជ្ជាជីវៈដែលបានជួយឲ្យបងប្អូនបានរៀនហើយយកទៅប្រកបមុខរបរចិញ្ចឹមជីវិតរាជរដ្ឋាភិបាលក៏បានយកចិត្តទុកដាក់លើជីវភាពក្រីក្ររបស់បងប្អូនដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីបានខ្នះខ្នែងគៀងគោរកនៅថវិកាគ្រប់ស្ថាប័នអង្គការនានាដើម្បីជួយប្រជាពលរដ្ឋរបស់ខ្លួនឲ្យងើបផុតពីភាពក្រីក្រជាបណ្ដាបណ្ដានិងសំណុំពរកុំឲ្យជឿតាមការឃោសនារបស់អ្នកនាំឲ្យបែកបាក់គ្នា